យើងក្អកដោយសារតែមានស្លេះនៅជាប់តាមបំពង់កនិងសួតស្លេះទាំងនេះគឺពិបាកនឹងកម្ចាត់ចេញណាស់ហើយផ្ទុកមេរោគបាក់តេរីជាច្រើនដែលធ្វើឲ្យសួតពិបាកដកដង្ហើមនិងវិវត្តទៅជំងឺផ្សេងបានអស់ក្តីបារម្ភសូមញ៉ាំសេរ៉ូកម្ចាត់ស្លេះស៊ីស្ទីនមានជាតិស្ករនិងអាល់កុលមានរសជាតិឆ្ងាញ់ងាយស្រួលញ៉ាំស៊ីស្ទីនកម្ចាត់និងសម្អាតស្លេះមេរោគបាក់តេរីក្នុងសួតបានយ៉ាងមានប្រសិទ្ធភាពជួយឲ្យសួតនិងផ្លូវដង្ហើមមានសុខភាពល្អស៊ីស្ទីនក៏មានជាប្រភេទគ្រាប់សម្រាប់មនុស្សធំផងដែរបំបត្តិក្អកកម្ចាត់ស្លេះសូមញ៉ាំស៊ីស្ទីន